បងប្អូនមួយគ្រឿងនេះអត់ចាក់សាំងក៏ទៅមុខបានដែរបងប្អូនទាំងគ្នាកាមេរ៉ាមែនចូលមកចិត្តតិចបងប្អូនទាំងគ្នាណានេះខ្ញុំចង់បង្ហាញបងប្អូនឡើយនេះឡាននេះគេធ្វើប្រើបាន7120គីឡូណាបងប្អូនទាំងគ្នាហើយគេបញ្ជាក់នេះបងណានៅសល់450គីឡូទៀតណែ90%បងប្អូនទាំងគ្នាខ្ញុំនិយាយមែនអែមខ្លាំងមែនតើហើយមកគ្រឿងនេះអូយ option ញាក់សាច់ហ្មងបងប្អូនទាំងគ្នានេះកាមេរ៉ា360មកជុំមកបងប្អូនទាំងគ្នាចាហើយផ្នែកខាងក្នុងនិយាយថាអូយ smooth សាហាវបងប្អូនណែណែមានបើកដបូលទៀតអែមខ្លាំងមែនតើអញ្ចឹងមិនថាណាអ្នកដែលគាត់ចង់សំចាយហីបងប្អូនទាំងគ្នាមកគ្រឿងនេះមិនបាច់ចាក់សាំងទេបងប្អូនទាំងគ្នាសាកតែថ្មទៅមុខបានហើយតើបងប្អូនទាំងគ្នាតោះចង់ដឹងប្រភេទឡានអីគេបងប្អូនទាំងគ្នាតោះប្រភេទ BZ 4X បងប្អូនទាំងគ្នាចាប្រភេទឡានស្លាកលេខបងប្អូនណាអើយអ្នកមុនប្រើនិយាយពីថាថែខ្លាំងមែនតើបងប្អូនណាខ្ញុំតានីឲ្យបងប្អូនមកគ្រឿងនេះគឺស៊ីនមកជុំតែម្ដងមាន film ហើយហើយរួចស្រេចហើយបងប្អូនអត់ចាំបាច់ធ្វើការចំណាយទេបងប្អូនចង់បានទៅលើប្រភេទអឺសាកថ្មបងប្អូនអាចអញ្ជើញមកដល់ជាមួយនៅខាងវុធីមីលីទេផតបានខ្ញុំមានស្តុកបងប្អូនជាប្រភេទ BZ 4X បងប្អូនទាំងគ្នាណាផិនភាកខ្ញុំតានីឲ្យបងប្អូនច្បាស់លាស់ទៅលើគុណភាពលះលះហ្មងតែម្ដងណាបងប្អូនទាំងគ្នាចុះសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍មកគ្រឿងហ្នឹងបងប្អូនទិញដាច់កបាឬក៏បងប្អូនមានឡាន Tacoma មាន RX 300មាន Highlander ចាមានប្រភេទ Camry មានប្រភេទ Prius មាន Toyota Rush Toyota Ray ចាមាន Tracker មានអីហ្នឹងចង់ធ្វើការវាយដូរក៏បានដែរបងប្អូនទាំងគ្នាវាយដូររំលោះឃ្លាំងតមកបងប្អូនទាំងគ្នាមកគ្រឿងហ្នឹងបងប្អូនកាន់តែ15000ដកចេញឥឡូវអត់សិក្សាអត់សូនមកអត់ចុះដល់ផ្ទះទេរំលោះឃ្លាំងតបងប្អូនទាំងគ្នាបាន25ខែក្រុងបងបងនៅក្រៅប្រទេសក៏គាត់អាចធ្វើការស្នើរំលោះបានដែរឡើងដើមសេរីបងប្រាច់សេរីបងប្អូនណាលក្ខខណ្ឌអត់មានសាំញ៉ាំទេកាន់លុយមកដកឡានកាន់លុយអត់មានសិក្សាទេបងប្អូនទាំងគ្នាតែកាន់លុយដឹងតែបានឡានយកទៅវិញហើយបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍កុំភ្លេចវុធីមីលៀបទេផងទាំងអស់គ្នាអរគុណ។